Sum Sva Kong, Pramadal Banjol, Makan and Sea Channel, Chetty, Kuru Pramanan Chetty Matrai, Canapelli and Sea Channel, Ban Wilmachu, Pramasa, Chet My Tiet Hai, Chiman and Puramin, Salapa, Dai Puramin, Buni, Lug Langpi, Darasrai, Pramui Duong, Minch Motai, Jeers, the Train Me Mai, Kai Compria, Pontai, Rona, Lug, Notra, Prokop, Tadau, Secretary Sock. ជាពន្ធពេកជាការពិតមិនត្រឹមតែរសាបាននៅប្រជាប្រិយភាពនឹងការគ្រប់គ្រងច្រើនពីទស្សនវិជ្ជាគ្រប់មជ្ឈដ្ឋាននោះទេមកដល់ឆ្នាំ2021នេះគេក៏បានកត់សម្គាល់ឃើញថាតារាស្រីចំនួន 6 ដួងបើទោះបីខ្លាយទៅជាស្ត្រីមេម៉ាយកែកំប្រៀក៏ពិតមែនតែរស់នៅយ៉ាងស៊ីវិល័យហឺហា ចំពោះតារាស្រីប្រមួយដួងដែលត្រូវបានគេកោតសរសើរនិងមហាជនមើលឃើញថាជាអ្នកមេម៉ាយស្ដុកមានលុយចាយពេញដៃនោះរួមមានទី1ពិធីករណីយកចន្ទាទោះបីកន្លងមកមិនធ្លាប់ប្រកាសពីចំណងអាពាហ៍ពិពាហ៍ក្តីប៉ុន្តែអ្នកនាងបង្កើតបាននៅកូនស្រីម្នាក់វ័យ 18ឆ្នាំទៅហើយកូនស្រីមានឈ្មោះថាយកដាពេជ្រហៅស្រីអមជាពិធីករណីដ៏មានឥទ្ធិពលរូបនេះត្រូវបានគេយល់ថា បច្ចុប្បន្នគឺទ្រព្យតម្លៃរាប់លានដុល្លារបូករួមទៅនឹងមុខចំនួនដោយច្រើនផ្ទះជួលនិងដីធ្លីកំពុងរស់នៅផ្ទះវិឡាស្កឹមស្កៃព្រមទាំងជិះរថយន្តស្រីទំនើបដូចជាឡង់គ្រីសើប្រាដូនិងធូនត្រាជាដើមទី2តារាសម្ដែងចនច័ន្ទលក្ខណាគេចាប់បានថាការលេងលះអដិសស្វាមី លោកយុទ្ធរាចានីកាលពីឆ្នាំ2017ក្រោយរៀបការរសាបាននៅចំណងស្នេហ៍17ឆ្នាំនិងដោយបន្សល់ទុកនៅកូនស្រីម្នាក់ជាចំណងដៃនិស័យស្នេហ៍មានឈ្មោះថានីចន្ទាពេញវ័យចំតុងទៅហើយយ៉ាងណាមិញអ្នកនាងចនច័ន្ទលក្ខណាបច្ចុប្បន្នកំពុងតែភ្ជាប់ស្នេហ៍ជាមួយលោកហេងឡុងរស់នៅក្នុងជីវិតស៊ីវិល័យ តាមរយៈការស្នាក់នៅខុនដូនិងផ្ទះវិឡាព្រមទាំងមុខចំនួនមួយចំនួនហើយប្រើប្រាស់រថយន្តស្រីទំនើបដូចជា Range Rover ហើយមានលុយចាយពេញដៃទៀតផងទី3តារាសម្ដែងនិងពិធីករណីកៅនីសាបន្ទាប់ពីលែងលះប្តីអនិកជនខ្មែរមកពីអាមេរិកមកលោកគំវារីកាលពីឆ្នាំ2009ហើយចាយផ្លូវគ្នាជាមួយអតីតសង្សារសានផនិតនិងលោកលឹមជាឡៃ បច្ចុប្បន្នមានដំណឹងថានាងកំពុងសាងស្នេហ៍ថ្មីដោយអាចកំបាំងតារាស្រីមានឈ្មោះជាមេម៉ាយកែកំប្រៀចាយរូបសម្រស់ស្រស់គួរឲ្យស្រឡាញ់កែវនីសាសពថ្ងៃត្រូវបានអ្នកគាំទ្រសង្កេតឃើញកំពុងរស់នៅផ្ទះវិឡានិងជិះរថយន្តស្រីទំនើបឡង់គ្រីសើនិងអាល់ហ្វាទី4អ្នកនាង ជួនសវណ្ណឆៃក្រៅពីអាជីពសិល្បៈនាងគឺជាថៅកែចិញ្ចឹមជ្រូកមានកសិដ្ឋានមួយនៅទឹកដីខេត្តកំពង់ស្ពឺនាងបានលែងលះប្តីដែលជាមន្ត្រីបម្រើការនៅស្ថានទូតបារាំងកាលពីឆ្នាំ2006ដោយបន្សល់ទុកនៅក្នុងដៃកូនចំនួន3នាក់ប្រុស1ស្រី2បន្ទាប់ពី ធ្លាក់ខ្លួនជាស្ត្រីមេម៉ាយ15ឆ្នាំសវណ្ណឆៃកាន់តែមានជីវភាពហក់ឡើងស្ទើរមិនគួរឲ្យជឿដូចជាពេលនេះនាងរស់នៅផ្ទះវិឡាស្កឹមស្កៃនិងជិះរថយន្តស្រីទំនើបៗដូចជា Rolls-Royce លុយស៊ី 500 Alpha និងFordជាដើមទី5 តារាសម្ដែងពេជ្រសុភាក៏បានចែកផ្លូវគ្នាជាមួយអតីតស្វាមីជាអនិកជនខ្មែរមកពីអាមេរិកលោកឡាវឆលីកាលពីឆ្នាំ2016ក្រោយរៀបការមិនដល់មួយឆ្នាំផង បច្ចុប្បន្នសភាកំពុងស្នើសាងស្នេហ៍ថ្មីជាមួយលោកឈឹមសក្តាពេជ្រសភាក៏ជាតារាស្រីម្នាក់ដែលហឺហាមិនចាញ់មិត្តភក្តិរួមចំនួននោះឡើយហើយសពថ្ងៃនាងរស់នៅក្នុងផ្ទះវិឡាយ៉ាងប្រណិតជាមួយទៅនឹងការប្រើប្រាស់រថយន្តស្រីទំនើបដូចជា ហឺច Mercedes Range Rover និងអូឌី ផងដែរទី6តារាចម្រៀងសុកស្រីនាងបើគិតមកដល់ពេលនេះមានរយៈពេលជាច្រើនឆ្នាំកន្លងមកហើយដែលបានកាត់ផ្តាច់ចំណងស្នេហ៍ជាមួយអតីតស្វាមីលោកស៊ីសវត្តបន្ទាប់ពីរស់នៅជាមួយគ្នាបានមួយរយៈខ្លីកន្លងទៅ យ៉ាងណាមិញបច្ចុប្បន្នក៏មានព័ត៌មាននៃការកសាងសម្ព័ន្ធភាពស្នេហាថ្មីជាមួយអ្នកសិល្បៈដូចគ្នាផងដែរមិនខុសពីតារាស្រីអតីតដទៃទៀតនោះទេស្រីនាងសពថ្ងៃក៏ជាតារាស្រីម្នាក់មានភាពហឺហាសម្បូរលុយចាយពេញដៃនិងប្រើប្រាស់របស់ទំនើបទំនើបទៀតផង
ព្រមមានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា